មួយ fly girl beetle trend រត់ទីមានអាចរីកពីសួយឯណោះទម្លាក់គ្រប់បៃចិត្តសាស្ត្រទូ95ចំនួន11គ្រឿងបារស៊ីបាត់កាវីប្រាបាច់ជ្រុនចូលតៃប្រទេសអ៊ុយក្រែននិងរត់ទីគូរបស់ប្រទេសនេះតាមកាច់ចុះសាយនៃសាព័រមានអ៊ុយក្រែនស្កាប្រដានៃប្រទេសអ៊ុយក្រែនកាពីខែទី26សីហាអដលថាអ្នកប្រពលំខែទី26សីហាលោកកំទ័ពអាកាសនិងកងទ័ពមីស៊ីលរបស់រុស្ទីបានបើកការវាយប្រហារយ៉ាងសន្ធឹកដោយបាញ់មីស៊ីលនិងដ្រូនពីពេញប្រទេសអ៊ុយក្រែនហើយបាននិយាយពីរុស្ទីបាញ់មីស៊ីលវិញនោះគឺប្រមាណជា100គ្រាប់សម្ដៅទៅលើទីតាំងជាច្រើនដែលរត់ទាំងរត់ទីនីគីវផងដែរដ្រូនក៏ប្រមាណជា100គ្រឿងផងដែរប្រធានាធិបតីអ៊ុយក្រែនវូឡូឌីមីរ ហ្សេឡែនស្គីបានបញ្ជាក់នៅលើប្រព័ន្ធ Telegram របស់លោកដែលបានបញ្ជាក់ថាការវាយប្រហាររបស់រុស្ស៊ីលើកនេះវាមិនពិសេសអ្វីពេកនោះទេប៉ុន្តែវាជាទីការដែលរុស្ស៊ីនៅតែបើកការវាយប្រហារដែលប្រេកប្រោកជីវិតទៅលើប្រជាជនអ៊ុយក្រែននិងសម្ដៅទៅលើទីតាំងហេដ្ឋារចនាសម្ព័ន្ធជាច្រើនរបស់អ៊ុយក្រែនលោកបញ្ជាក់ថានៅក្នុងការវាយប្រហារនេះបើទោះជាកងទ័ពការរបស់លោកបាញ់ទម្លាក់ដ្រូននិងមីស៊ីលរបស់រុស្ស៊ីបានច្រើនយ៉ាងណាក៏ដោយក៏វាបណ្ដាលអីខេះនឹងការវាប្រាក់ខ្លះក៏វាទៅលើតំបន់ដែលជនស៊ីវិលផងដែរតាមប្រធានាធិបតីអ៊ុយក្រែនរូបនេះតំបន់ដែលរងការវាប្រាក់ខ្លាំងគឺនៅក្នុងតំបន់ខាគីវតំបន់អូឌីសារុស្ស៊ីបើកការវាប្រាក់ចូលទៅតំបន់ភាគខាងលិចប្រទេសទៀតលោកសំដែងការឈឺចាប់ចំពោះគ្រួសារទាំងឡាយណាដែលរងរបួសពីការវាប្រាក់របស់មីស៊ីលនិងដ្រូនរបស់អ៊ុយក្រែននេះលោកទទួលដល់មេដឹកនាំសម្ព័ន្ធមិត្តនៃប្រទេសអ៊ុយក្រែនមេដឹកនាំពិភពលោកត្រូវតែរួមគ្នាថ្កោលទោសរុស្ស៊ីបានខ្លាំងក្លាបំផុតត្រូវតែបន្តជួយអ៊ុយក្រែនបង្ខំឲ្យរុស្ស៊ីដកថយនៃសង្គ្រាមរបស់ខ្លួនចេញពីអ៊ុយក្រែនជាមួយគ្នានេះប្រធានាធិបតីអ៊ុយក្រែនវូឡូឌីមីរ ហ្សេឡែនស្គីក៏បានទទូចដល់ប្រទេសដែលប្រើជំនួយអាវុធមកឲ្យអ៊ុយក្រែនលោកទទូចសូមឲ្យដកចេញនៅការរដ្ឋបတ်ទាំងឡាយតែអ៊ុយក្រែនត្រូវប្រើប្រាស់អាវុធទាំងនោះដើម្បីវាយចូលទីតាំងជាច្រើនរបស់កងទ័ពរុស្ស៊ីលោកទទូចដល់ប្រទេសទាំងនោះឲ្យលើកបំរាមរបស់ខ្លួនហើយបើកសិទ្ធិទូលំទូលាយកាន់តែមែនទែនដើម្បីឲ្យអ៊ុយក្រែនមានសិទ្ធិក្នុងការវាយការពារខ្លួនលើទីតាំងទាំងឡាយណាដែលចាំបាច់បំផុតបើទោះជាខាងក្នុងនៃទឹកដីរបស់រុស្ស៊ីក៏ដោយនោះលោកបញ្ជាក់ថានៅពេលនេះរុស្ស៊ីបានបើកការវាយប្រហារដោយបាញ់គ្រាប់ពីស៊ីបាលីស្ទិកជាមួយរបស់ប្រទេសកូរ៉េខាងជើងមកលើទីតាំងនិងមកលើទឹកដីរបស់អ៊ុយក្រែនបើតាមសេចក្តីរាយការណ៍ដំបូងនៃកងទ័ពអាកាសរបស់អ៊ុយក្រែនបានថារុស្ស៊ីបានបើកការវាយប្រហារដោយបាញ់មីស៊ីលចូលមកទឹកដីនៃប្រទេសអ៊ុយក្រែនដោយប្រើប្រាស់យន្តហោះទម្លាក់គ្រាប់បែកសារបស់រុស្ស៊ីគឺយន្តហោះទូ22ចំនួន6គ្រឿងដែលបើកការហោះហើរនៅលើលំហអាកាសនៃប្រទេសរុស្ស៊ីហើយបាញ់មីស៊ីលចូលមកខាងក្នុងនៃទឹកដីអ៊ុយក្រែនមីស៊ីលដែលបាញ់ចេញពីយន្តហោះទូ22ទាំង6គ្រឿងនោះត្រូវបានរាយការណ៍ថាបានវាយប្រហារទៅលើតំបន់ខាគីវតំបន់គ្រីជីនិងតំបន់វេនឌីជាប្រព័ន្ធការពារដែលការរបស់អ៊ុយក្រែនពេលនោះបានឆ្លើយតបព្រមៗដែលបានបញ្ជាក់គ្រាប់មីស៊ីលដែលបាញ់ចេញពីទូ22នេះសេចក្តីរាយការណ៍បានគិតថានៅពេលជាមួយគ្នានេះទៀតរុស្ស៊ីបានបញ្ចេញយន្តហោះទម្លាក់គ្រាប់បែកយុទ្ធសាស្ត្ររបស់ខ្លួនយ៉ាងតិច11គ្រឿងបានបើកការវាយប្រហារដោយបាញ់មីស៊ីលសម្ដៅទៅលើរដ្ឋាភិបាលនាយករដ្ឋមន្ត្រីនៃប្រទេសអ៊ុយក្រែនដេនីសមីសខាលបានបញ្ជាក់ថាតំបន់ចំនួន15នៅទូទាំងប្រទេសអ៊ុយក្រែនរងការវាយប្រហារតាំងពីយប់ថ្ងៃទី25ដល់ព្រឹកព្រលឹមថ្ងៃទី26សីហាដល់អាចមនុស្សស្លាប់យ៉ាងតិច5នាក់និងយ៉ាងហោចណាស់17នាក់រងរបួសក្នុងនោះក៏មានគុកមកផងដែរយោងតាមទីប្រឹក្សាព័ត៌មានរ៉យទ័រក៏បានចុះផ្សាយដែរថាកងទ័ពអ៊ុយក្រែនបានប្រកាសព្រមព្រៀងនៅពេលនោះអំពីសញ្ញានៃការវាយប្រហារដោយយន្តហោះទម្លាក់គ្រាប់
ៃរុស្ស៊ីដែលត្រូវបានរំថាយន្តហោះទម្លាក់គ្រាប់បែកយុទ្ធសាស្ត្ររបស់រុស្ស៊ីទូ95ដល់ទៅចំនួន11គ្រឿងបានហោះហើរលើលំហអាកាសនៃប្រទេសរបស់រុស្ស៊ីនោះទេតែវាមានលទ្ធភាពក្នុងការបាញ់មីស៊ីលតម្រង់មកកាន់ប្រទេសនីកេវអ្នកសារព័ត៌មានរបស់ពួកបច្ចេកប្រទេសបានចាប់រូបភាពនៃការឆេះនិងការបាញ់ទម្លាក់គ្រាប់មីស៊ីលទៅលើដោយប្រព័ន្ធការពារដារការបស់អ៊ុយក្រែនអាយ៉ាថោក្នុងរបានរដ្ឋនីតិវក៏បានរៀបការព្រមព្រៀងពីការផ្ទុះដ៏ខ្លាំងបំផុតមួយនៅទីក្រុងឡាស ភាពពីយប់នៃប្រទេសអ៊ុយក្រែនដែលជាការវាយបំបាក់រំលំអាគារមួយតធំនៅក្នុងទីក្រុងនេះទៀតផងតាមថោអ៊ុយក្រែននិយាយថាការវាយប្រហារដោយដ្រូនក៏កើតឡើងជាច្រើនលើកតាំងពីព្រឹកព្រលឹមថ្ងៃទី29សីហានេះប៉ុន្តែព្រមព្រៀងនោះដ្រូនរបស់រុស្ស៊ីតែហោះហើរវាយប្រហារស្រួចជាមួយនឹងគ្រាប់មីស៊ីលគឺភាគច្រើនត្រូវបានបាញ់ស្កាត់ទម្លាក់ទាំងអស់ជាពិសេសគឺបើការវាយប្រហារមកលើតំបន់នៃរដ្ឋធានីគីវតែសូមជម្រាបថាការវាយប្រហាររបស់កងទ័ពរុស្ស៊ីដែលបាញ់ស្រូតគ្រាប់មីស៊ីលនិងដ្រូនលើទឹកដីអ៊ុយក្រែនជាមួយនឹងការប្រព្រឹត្តដោយយន្តហោះទម្លាក់គ្រាប់បែកយុទ្ធសាស្ត្រប្រភេទ95 22គឺការវាយប្រហារលើកនេះវាមានលក្ខណៈទ្រង់ទ្រាយធំជាងបណ្ដាលលើកមុនទៅទៀតតែការវាយប្រហារនេះក៏កើតឡើងក្រោយពីប្រធានាធិបតីអ៊ុយក្រែនវ៉ូឡូឌីមីសវែនស្គីបានថ្លែងក្នុងវេទិកានៃប្រតិទិនបណ្ដាអេក្រិកជាតិ30ឆ្នាំរបស់ខ្លួនដែរទទួលបានអេក្រិកពីសហភាពសូវៀតលោកលោកសេឡែនស្គីបានថ្លែងប្រាប់ប្រជាជនអ៊ុយក្រែនឲ្យងើបឡើងព្រមគ្នាថែមទៀតសាមគ្គីគ្នាឲ្យកាន់តែរឹងមាំថែមទៀតដើម្បីដេញអ្នកធានពីចេញពីប្រទេសអ៊ុយក្រែនសម្រាប់លោកសេឡែនស្គីសេចក្ដីថាលោកនៅតែតស៊ូជាមួយប្រជាជនអ៊ុយក្រែនរដ្ឋបាលរុស្ស៊ីសម្រាប់ដកទ័ពចេញពីប្រទេសអ៊ុយក្រែនជាមួយគ្រីតនេះលោកថ្លែងប្រាប់ទៅប្រជាជនថាយើងត្រូវការសន្តិភាពតែយើងមិនត្រូវការដោះដូរសន្តិភាពជាមួយនឹងការចាត់ចែងចំពោះមុខអ្នកធានពីនៅទីលោកបានបង្ហាញពីមោទនភាពផងដែរអំពីកងទ័ពអ៊ុយក្រែនដែលកំពុងវាយឈរជើងបាននៅក្នុងទឹកដីនៃប្រទេសរុស្ស៊ីនៅក្នុងតំបន់នៃខាតគូដែលលោកអានថាទីតាំងដែលកងទ័ពអ៊ុយក្រែនវាយយកបានលោកមានទំហំធំធេងដែលពំធ្លាប់មាននោះទីហើយថាការវាយយកទីតាំងឈរជើងនៅក្នុងទឹកដីរបស់រុស្ស៊ីនេះគឺជាការចាប់បង្ខំឲ្យវាមានក្រហមនៅក្រំឡាំងចាប់ផ្ដើមចរចាជាមួយនឹងអ៊ុយក្រែនជាមួយគ្រីតនេះលោកបានថ្លែងទៅកាន់ប្រជាជនអ៊ុយក្រែននៅក្នុងខែទី2ឯករាជ្យរបស់ខ្លួនថាបេដូវរបស់ប្រជាជនអ៊ុយក្រែនត្រូវបានទទួលស្គាល់ថាជាអ្នកការពារសេរីភាពដោយប្រទេសនៅជុំវិញពិភពលោកលោកទទួលដល់ប្រទេសនៅជុំវិញពិភពលោកត្រូវបន្តគ្រប់គ្រងអ៊ុយក្រែនបន្តគ្រប់គ្រងប្រជាជនអ៊ុយក្រែនដើម្បីឲ្យអ៊ុយក្រែននៅតែមានលទ្ធភាពក្នុងការតស៊ូរញ្ច្រានអ្នកឈ្លានពានចេញពីទឹកដីអ៊ុយក្រែនតែយ៉ាងណាប្រធានាធិបតីរុស្ស៊ីវ្លាឌីមៀរពូទីនបានហៅកងទ័ពអ៊ុយក្រែនដែលរលចូលខាងក្នុងទឹកដីរបស់រុស្ស៊ីនោះថាវាជាអំពើភេរវកម្មលោកវ្លាឌីមៀរពូទីនប្រមាថថាទង្វើរបស់អ៊ុយក្រែននេះត្រូវតែទទួលរងនឹងការសំសាប់យ៉ាងធ្ងន់ធ្ងរបំផុតបើអ៊ុយក្រែនមិនព្រមផ្ដោតទ័ពចេញពីផ្នែកខាងក្នុងនៃទឹកដីរបស់រុស្ស៊ីនោះលោកវ្លាឌីមៀរពូទីននៅពេលនេះកំពុងតែដាក់បញ្ជាទៅកាន់មេបញ្ជាការរបស់លោកទៅកាន់កងទ័ពរបស់លោកឲ្យត្រៀមលក្ខណៈនិងបង្ការវាយប្រហារចាប់ពីពេលនេះតទៅដើម្បីដេញកងទ័ពអ៊ុយក្រែនចាក់ចេញពីទឹកដីរបស់រុស្ស៊ីវិញចាប់តាំងពីកងទ័ពអ៊ុយក្រែនវាចូលតំបន់គោកក្នុងទឹកដីរបស់រុស្ស៊ីដែលវាបំបែកព្រំដែនរបស់រុស្ស៊ីនៅថ្ងៃទី6សីហាមកដល់ពេលនេះអ៊ុយក្រែននៅតែអានថាកងទ័ពរបស់ខ្លួននៅតែរុញចូលទឹកបកបាទូទីរុញក្នុងល្បឿនយឺតជាងក្តៅនោះហើយនៅតែបន្តចាប់បានទីតាំងឈរជើងរបស់កងទ័ពរុស្ស៊ីហើយតាមសេចក្តីរាយការណ៍អដិនថាកងទ័ពអ៊ុយក្រែនវាយពង្រីកទីតាំងឈរជើងបានដល់ទៅ1300គីឡូម៉ែត្រក្រោយឡាជាមួយគ្នានេះអ៊ុយក្រែនកំពុងតែបន្ថែមទ័ពពិសេសនិងកងទ័ពដ្រូនបញ្ជូនចូលទៅតំបន់ដែលអ៊ុយក្រែនកំពុងតែវាយយកទីតាំងខ
ខាងក្នុងនៃទឹកដីរបស់រុស្ស៊ីនៅក្នុងខេត្តគុកនេះចំណែកឯនៅតំបន់ពីរទៀតគឺតំបន់បឺការូតនិងតំបន់ព្រីឌីយ៉ាដែលស្ថិតនៅជាប់នឹងព្រំដែននៃប្រទេសអ៊ុយក្រែនភាគឦសានផងដែរនេះតាមដំណឹងមកថាកងទ័ពអ៊ុយក្រែនក៏កំពុងដាក់ផែនការវាយបំផ្លាញព្រំដែនរបស់តំបន់ទាំងពីរនេះផងដែរជាមួយនឹងការបាញ់ផ្លោងដោយកំព្រឹងធំចូលទៅខាងក្នុងនៃទឹកដីរុស្ស៊ីបណ្ដាលហើយនេះ